ងពឹងធំមើលទៅស្អាតបានត្រង់តាំងណាល្អបានត្រង់មូលក្លំបានត្រង់ស្អាតទាំងនេះគឺជាភាពតាក់ទាញមួយសម្រាប់ស្ត្រីនៅជុំវិញពិភពលោកស្ត្រីគ្រប់រូបតែងតែប្រាថ្នាចង់បានបានត្រង់ស្រស់ស្អាតគួរជាទីតាក់ទាញបែបនេះសូមស្ដីទស្សនិកជនទាំងអស់គ្នាបញ្ហាដើមត្រង់គឺជារឿងសំខាន់សម្រាប់ស្ត្រីនៅជុំវិញពិភពលោកដូចអ្នកដឹងស្រាប់ហើយដើមត្រង់គឺជាចំណុចមួយដែលធ្វើឲ្យស្ត្រីមានរាងស្អាតនិងមានភាពតាក់ទាញប៉ុន្តែមានស្ត្រីមួយចំនួនធំបានជួបនឹងបញ្ហាដើមត្រង់តូចដើមត្រង់ជាធ្លាក់ដើមត្រង់សម្បត្តិជាដើមទាំងនេះហើយដែលធ្វើឲ្យស្ត្រីមើលទៅគ្មានភាពតាក់ទាញអ្នកខ្លះគ្មានដើមត្រង់មើលទៅសឹងតែដូចប្រុសទៅហើយខ្ញុំឈ្មោះម៉ៃឆ្នាំនេះខ្ញុំអាយុ22ឆ្នាំប៉ុន្តែលោកអ្នកមើលខ្ញុំមើលដើមត្រង់ខ្ញុំដូចក្មេងស្រីទៅអាយុ10ឆ្នាំអញ្ចឹងធ្លាប់តែលបងប្រាប់ផលិតផលអស់ជាច្រើនមកហើយប៉ុន្តែគ្មានលទ្ធផលសោះខ្ញុំមានអារម្មណ៍ថាទុកចិត្តខ្លួនឯងណាស់រៀននេះខ្ញុំវិញអាយុ27ឆ្នាំទៅហើយតែមិនទាន់មានមិត្តប្រុសសោះនេះក៏ព្រោះតែនេះខ្ញុំមានបញ្ហាដើមត្រូងអ្នកមើលចោតដើមត្រូងសម្បត្តិទូស្លៀកសម្ភារៈពាក់ល្អយ៉ាងណាក៏មើលតែមិនស្អាតដែរប្រាក់របស់ចំនួនអ្វីក៏មើលតែគ្មានភាពតាក់ទាញដែរដើមត្រូងតូចដើមត្រូងជាធ្លាក់ដើមត្រូងសម្បត្តិទាំងអស់នេះឡើយជាបញ្ហាសម្រាប់លោកអ្នកទៀតហើយខ្ញុំសូមណែនាំលោកអ្នកឲ្យស្គាល់ផលិតផលថ្មីនាំចូលពីប្រទេសជប៉ុនគឺផលិតផល Jumel Press In Lacking Cream ប្រសិទ្ធភាពពីរក្នុងពេលតែមួយគឺពង្រីកនិងបន្តឹងសូដ៉នដែលត្រូវបានផ្សំឡើងពីរុក្ខជាតិធម្មជាតិដើម្បីពង្រីកនិងបន្តឹងសូដ៉នជួយចិញ្ចឹមស្បែកនិងកោសិកាចាស់ព្រមទាំងកាត់បន្ថយស្នាមជ្រួញប្រសិទ្ធភាពភាគច្រើនបញ្ចេញទៅលើសូដ៉ននិងការចិញ្ចឹមស្បែកហើយអ្នកនឹងឃើញការប្រែប្រួលដ៏អស្ចារ្យមួយបន្ទាប់ពីប្រើរយៈពេល2ទៅ3សប្តាហ៍ប៉ុណ្ណោះអើលោកអ្នកមើលដើមត្រួងខ្ញុំមើលដើមត្រួងនាងខ្ញុំឡើងធំពេញតាំងណាស់ល្អមើលទៅស្អាតគួរឲ្យទាក់ទាញមែនទែនមកដូចពីមុនទេបានជាមើលខែរួចមកដើមត្រូងនាងខ្ញុំបានប្រែប្រួលយ៉ាងឆាប់រហ័សមើលទៅមិនដូចពីមុនទេដើមត្រូងពឹងតាំងណែនល្អមូលក្លំមើលទៅស្រស់ស្អាតខ្លាំងណាស់ប្រាប់អ្នកដឹងទៅចុះឥឡូវនេះមានមនុស្សប្រុសតាមស្រឡាញ់ខ្ញុំច្រើនណាស់ខ្ញុំពិតជាសប្បាយចិត្តមែនទែនមានប្រសិទ្ធភាពខ្ពស់និងមានគុណភាពល្អចំពោះការប្រើប្រាស់ជួយចិញ្ចឹមកោសិកាចាស់ចាស់ឲ្យរស់ឡើងវិញធានាថាពេញចិត្តនឹងមិនខកបំណងទេដើម្បីកាត់បន្ថយការចំណាយថវិកាទៅលើផលិតផលដែលគ្មានគុណភាពនិងចំណាយពេលវេលាដ៏មានតម្លៃរបស់អ្នកប្រើផលិតផលដែលគ្មានគុណភាពនោះសូមជ្រើសរើសផលិតផល Priest In Lacking Cream នេះទៅដើម្បីទទួលបានដើមត្រូងស្រស់ស្អាតនិងទាក់ទាញបែបនេះសូមប្រញាប់ទំនាក់ទំនងតាមទូរស័ព្ទលេខនៅកញ្ចក់ទូរទស្សន៍នេះព្រមទៅលោកអ្នកក៏អាចទិញតាមរយៈគេហទំព័ររបស់យើងខ្ញុំ www.ethimallcambodia.com បានផងដែរ Ethimall យល់ចិត្តលោកអ្នកជាងគេ